ុំភ្លើនឃើញប្រាំងកុំភ្លើផ្លូនសាំងអើយធ្លាក់ទៅអើអើវជ័យកាន់ធោធោទុងស្ពិនរត់ឡើងអើយរាសីកប់ពីលោកីដល់បង្អើយរលោកនីងអើយអ្នកក្តីជាភ្លើងកុំកាត់ជួនជើងអើយអ្នកមកខាងអោមើលងីចៅក្រមជាទឹករំលឹកអើយរំលីកុំជាកុំវីបងខំអើយនោមខងអើយចៅលួចចិត្តចៅប្លន់ឬចៅស្មាំងស្មន់អើយតណ្ហាអោស្រីប្រងកុំស្អប់ខាងនឹងបញ្ឆេះអើយខាងនងលួងលោមបាញ់ចុងបញ្ចូលឡើយចិត្តក្តីងាយកុំដុតអើយក្តៅបើឃើញអ្នកខ្លៅអើយប្រាជ្ញាអើគ្នាខ្លីកុំឃ្លានប្រាំងប្រងបន្តហើយខាងស្រីបើកាន់ច្បាប់ថ្មីកុំចោលឡើយច្បាប់ចាស់អើយកុំដៀលអ្នកស្រែត្រកូលអញអញខ្មែរងើយកុំប្រែអោក្រឡាំងក្រលេចឃើញគុណទួនខ្លួនអើយសំពេងកុំធ្វើអ្នកណាំងកុំថ្មាស់អើយអ្នកក្រងអើយអ្នកកុំភ្លេចគុណគ្រូលេចនពុនអើយគ្រូសូតអោអង្ខសកុំចាប់ដៃទាញកុំនៀបម៉ាយងួងកកុំចោចែកតស្មើមិត្តណាយសំឡាញ់ងាយរៀងរត់ចូលជ្រកសាងសួរទៅមកងើយកុំអើអើអើអញអញ
ុំពីរុងគេកើតណាយមួខ្នាញ់គេដៀលផ្ចាលផ្ចាញ់អន្តរាយកាយគេឈ្មោះអា